ตรงมาดองให้ចំណងដាក់ត្រង់ចូលទៅខ្ចប់តែបើថានៅក្នុងនេះវិញខ្ញុំមិនដឹងទេក៏ជូនពរណាប្រយ័ត្នដាក់ខ្ចប់បននេះដាក់ត្រង់ទៀតខ្ញុំក៏មិនដឹងណាជូនពរទាំងពីរឲ្យឈ្នះដូចគ្នាបាទលោកស្រីនៅកញ្ញាប្រិមត្តជាទីមេត្រីការប្រកួតថ្ងៃនេះបាទពិតជាជក់ចិត្តមែនតើឈានចូលមកដល់គូទី3ហើយសម្រាប់ការប្រកួតថ្ងៃនេះបាទបង្គោលក្រហមមនលីហួរបាទជាថ្លៃបាទថៃរទ្ធីមិញយល់ច្រឡំដោយសារយើងឯកសារមកខុសបាទហើយរទ្ធីបង្គោលក្រហមគាត់ជាជើងឯកនៅក្នុងទ្រុងដែរគាត់អាយុទើបតែ19ឆ្នាំទេកម្ពស់ 1.72 m ទម្ងន់67 គីឡូក្រាមសถิតិរបស់គាត់គឺ11ដងឈ្នះ7ចាញ់4ដួលដៃគូត្រឡប់5ដងហើយក៏ KWC ប្រកួតវាយដាក់ទ្រុង19ដងឈ្នះ12ចាញ់7ហើយក្នុងនោះក៏ដួលដៃគូ KO 12ដងមកពីក្លឹបប្រដាល់បាទកុសលកីឡាស្រុកកំណើតអ្នកខេត្តកណ្ដាលបាទអ្នកខេត្តកណ្ដាលយើងនៅឯភូមិព្រែកថោងឃុំព្រែកទួងស្រុកតែកណ្ដាលលោកជ័យកសលជាគ្រូបង្វឹកបាទហើយយើងក៏លេចមកមើលសំខាន់បាទបង្គោលធៀវ23ឆ្នាំអាយុគេមកដល់ពេលនេះគឺកម្ពស់ 1.68 m ទម្ងន់ស្មើគ្នាគឺ67 គីឡូក្រាមតែតែរបស់គេសំខាន់79ដងឈ្នះ58ស្មើ3ចាញ់18ចូលដៃគូឲ្យ KO 11ដងមកពីក្លឹបប្រដាល់កងពលតូចលេខ70ស្រុកកំណើតរបស់ទីសំខាន់គឺអ្នកកំពង់ចាមបាទនៅស្រុកពិការលើភូមិស្វាយទៀបខេត្តកំពង់ចាមគ្រូបង្ហាត់លោកទេសរិនបាទថ្ងៃនេះជើងឯក2មកប៉ះគ្នានៅលើសង្វៀន CNC គឺមួយជើងឯកបាច់គុណបុរាណខ្មែរគឺទេសសំខាន់ជាម្ចាស់ខ្សែក្រវ៉ាត់មួយដែរហើយឯថៃរទ្ធីគាត់ក៏ជាម្ចាស់ខ្សែក្រវ៉ាត់មួយនៅក្នុងការប្រកួត KWC គឺវាយដាក់ទ្រុងបាទម្នាក់មកជើងឯកបាទអញ្ចឹងថ្ងៃនេះមកលើសង្វៀននេះមិនដឹងថាទេសសំខាន់អាចបាទស៊ីផុយបានឬក៏មិនបានប៉ុន្តែជាកីឡាករទោះបីនៅសង្វៀនណាក៏ដោយបាទឲ្យតែខ្លាំងគឺអាចវាយបានបាទចាប់គូនេះយើងនឹងបានជួបជាមួយនឹងព្រឹត្តិការណ៍មួយទៀតដែលជាការប្រកួតវគ្គខ្វែងរវាងជើងខ្លាំងទាំងពីរគឺរឿងសុភ័ណ្ឌនិងឡុងសុភីអ្នកណាឈ្នះគឺឈ្មោះទៅរកកាន់ពៀនគឺជាមួយនឹងពេជ្រសីហាបានយកលេខ1លេខ2ហើយតែទៀតយើងបានជួបអ្នកក្នុងការប្រកួតបាទយ៉ាងអស់ពីសមត្ថភាពព្រោះវគ្គខ្វែងมันអាចបទូបថយបានទេឥឡូវយើងតាមដានគូឯសិនគឺថៃរទ្ធីបង្គោលក្រហមនិងទេសខាន់បង្គោលខៀវសូមអរគុណដល់ភេសជ្ជៈបើកម្លាំងគួរជុលដែលជាភេសជ្ជៈដែលផ្ដល់ធម្មពលល្អបំផុតនិងលក់ដាច់បំផុតនៅលើពិភពលោកសូមអរគុណដល់ sponsor លោកអ្នកដែលត្រូវការបំពេញជាតិទឹកក្នុងរាងកាយបាត់ជាតិរ៉ែក៏សូមទទួលទាននៅភេសជ្ជៈ sponsor គូទី3មកដៃកន្លែងនេះបើត្រូវក៏មានបញ្ហាដែរវត្តអស់ដំណឹងនេះសំខាន់ទៅមកវិញបានប្រហែលប្រកួតទេបាទនេះតក់គីឡូហើយក្រោយពីមានកម្ពស់ធ្វើការប្រកួតរយៈពេលវែងឡើងប៉ោងតែម្ដងឥឡូវទីសំខាន់វិលមកវិញហើយឃើញថាសម្រក់បានចង់ដូចដើមវិញហ៎បាទរទ្ធីក៏រៀងរើក៏មិនធម្មតាជើងឯកក្នុងទ្រុង KWC បញ្ញាកណ្ដាលឡុងសារវ័នទៀតតុងបច្ចេកទេសគ្នាទៅវិញទៅមកទ្រុងជើងសេះ1-2របស់រទ្ធីចាញ់ណាចាញ់ដៃឬចាញ់ជើងធាក់មកជើងឆ្វេងតែសំខាន់ចន្លោចង់ធាក់វិញប៉ុន្តែចង់ធាក់តិចចង់ទាត់តិចឥឡូវអត់ទាន់បានបញ្ចេញទេទីធាក់ស្ដាំមួយទៀតធាក់មួយទៀតសំខាន់គាត់កំបែកចង់រទ្ធីអាយយរទ្ធីដាក់2-3ដៃចូលបាន2ដៃដែរកាន់ធាក់ឆ្វេងមួយធាក់មួយទៀតរទ្ធីទាត់ក្រោម
อดเทียนเป็นแรงเย้ในตะปีนี่ป่ะยัดใหญ่เรียกล้วนสำคัญตัวตุ้มไปกอดทีตัวซองตัวเองจ้องตั้งมือตากล้องเชือกกราวมาบอกในตู้บอกล้วนทีมันทาทีเลยทาสำคัญก็น่ากลังเกียงไอ้โอ้ยได้ทีใบแบงนะป่ะได้ทีใบแบงสำคัญได้พอดไอ้โอยสำคัญมาได้ระบอดทีว่าเอาปลาระบอดเต็มกันจังจากการตรงนี้ไอ้มาได้ก็ตอหลอกโจมมาไปถามโตจะบอดทีอาจเย็นไปอย่างนั้นไปเนี่ยกันโอ้ยได้ปีได้ทีซอกมาไปไอ้โอยอยากได้มวยเมาบ้าได้ไอ้โยช่วยบอดทีก่อนสำคัญจ้องเว้ยโจกระดับได้ปีไปได้ไม่ช่วยสำคัญจ้องเชี่ยไอ้บอลที่ไทยไอ้โยดองตะเวนจับตะใหญ่บานทาหมัดกันนี้นาทีรอเชียงสำคัญได้ยังมือจังไงเพลย์บอลเทียนไว้นาทีก็ทะเลาะเจอเวลาก็ไว้ดักตรงให้WCจังให้WCคือไว้อัพแจกลองเด็คือเป๊ะแต่นับได้ลานมันเนาะจังให้WCคือสำคัญอีกคือระหะหายชัวร์บ่ามวยดังมวยบ่าที่ไอสำคัญก็ทีนี้บัจจุบันไม้ดาวสไลก็ไว้ดักเปะก้องหายชนิดคือจะกวงไก่เบาฮอตเนียนปลาโดยให้WCเด้ยังมาเนี้ยมาเข้าไปเด้บ่าเต้สำคัญตบบ้านเราตะปูนตะปรำไม่หนอกกาเรียนล้วนมันได้บ่ประโดได้บ่ตอนนี้เยอะไอ้ยัยบ้านทางบ่ประโดกระดับได้บ่ยัยไอ้จันเปรียบระทีcáiได้cái ba chiêng tại ba yang na miền cày sำคัญก็ใจมาได้บ่นี่บ่ได้ระทีจังเตอร์ปีได้อย่างเขาเจ้าก็เตอร์มาได้เนี่ยต้องจังหวะแต่คันบอดไก่โจมมาเป็นโตคือได้ระทีดอลหมดไว้ก็ไอ้การล้างบ้านเนี่ยแบบไปจุดโบราณทำไมแต่một cái tí thế cứ tỉnh ơi mà xin nè tôi là một cái chọc vậy đi lên tầng đường đi khán chi nhất toàn một máy con và được thì đã cho ta vào vùng đây quay ta vào đây đi miền chân lơ nè tại cái tờ con chết mà trời ơi tại tôi cho 10 cây tầm hành ăn chạy cây đâu lên quay được thì mà đi tranh cặp tay dạng ra người ta mà ôi đại cây nó bao nhiêu khăn đi quay cho hai mà ăn không đấy ôi cái cây tết ơi ôi cây sao mà thế sầm khăn ơi nhà cái nào rồi mấy rồi thì ta ngớp ruồi đấy ngớp ruồi bà thì mình cua châu kia sầm khăn đấy bàก็ป้องกันเมียนเปรียบแต่บ่าโจ้คือหลอดแบบนี้ไอ้จังบานทางไปจนโบราณขมายกลมมือสลาเลยซะก็การประกวดร้อยปีงานรอบนาทีเราไปนาทีการเกมมาเนี่ยทันประจวบโตไกลดำได้นี่ไอ้โจ้น่าเลี้ยงใจเชิงไอ้คนใหม่นาบ้านdương miên mình lừa đảo khảoมันรวยเลยมันรวยmà chương ắt nè mà chương nâng ắt thuaเลยắt hơiชื่อเลยใครมาโดนหายของบ้านของโม่ลงไปเนี่ยจังคือรัฐพาอย่างดาลงรางวัลรอบตอนตับหายนาทีมันหายเรารวยตัวสนารูปเพียงยืนที่กระดับได้ใบง่ายหรอมันได้ดิไล่เนี่ยมันกลัวโจเลยโจเราจะโจเลยสำคัญบอลไกลเยอะจังป่ะจังบ้านฮะมันการประกวดปัญญาโบราณขมายมันแจ้งแต่ปลาไม่ได้ด้วยนะตรึงมือกับหลังสะมือได้คู่ระวังคู่ได้ไว้เดี๋ยวยังไม่เพียงตรึงแต่ชื่อยังเวอร์เวอร์เลยเขาได้ได้คู่ออกกำลังได้เลยก็แค่ท่าระทีก็ไปตรงท่าไว้สำคัญนะโจจังเอาจะรอเพลียมจังรัฐพาก็สำคัญโอเคเด้สำคัญบ้านประตูไทยระทีเอาบอลบังกับคุณหนึ่ง